ស្ដាយព្រមសុំអ្នកវាយកំធយខ្ញុំផ្ដាំគាត់ឲ្យចេញអស់ពីសមត្ថភាពកំលាក់លៀមអីខ្ញុំរងចាំគាត់ចេញនេះគ្នាថ្នាក់គុនខ្មែរផាន់បញ្ញាបានផ្ដាំទៅដៃគូរបស់ខ្លួនគឺកីឡាករសូដាច័ន្ទបូរិនថាកុំឲ្យថយនឹងប្រកួតឲ្យអស់បាច់ព្រោះចង់ដឹងឈ្នះចាញ់ឲ្យអស់មន្ទិលសង្ស័យខណៈការជួបគ្នាលើកមុនបានត្រឹមស្មើពិន្ទុសិស្សគុនវ័យក្មេងនៃក្លឹបប្រដាល់ចលនាយុវជនកម្ពុជា157គុនខ្មែរផាន់បញ្ញាបានឲ្យដឹងថារូបគេនឹងត្រូវតទល់ជាមួយនឹងកីឡាករគុនខ្មែរវ័យក្មេងសូដាច័ន្ទបូរិននៅក្នុងកម្មវិធីមរតកគុនខ្មែរ NNP នាពេលឆាប់ៗនេះជាមួយគ្នាផាន់បញ្ញារៀបរាប់ថារូបគេបានវឹកហាត់ត្រៀមពេញលេញហើយដើម្បីស្វាគមន៍ជើងខ្លាំងរូបនេះដោយមិនឲ្យទស្សនិកជនខកបំណងនោះទេគុនសលុបិសសុផានរូបនេះបានផ្ដាំទៅដៃគូរបស់ខ្លួនឲ្យប្រកួតឲ្យអស់សមត្ថភាពជាពិសេសគឺកំថយអ្នកសួរបញ្ញាបាទមានសួរបងបញ្ញាឮឈ្មោះថាមានឈ្មោះប្រកួតនៅក្នុងកម្មវិធីមរតកគុនខ្មែរ NNP មិនដែរប៉ះដៃគូណាគេដែរស្ដាចាន់បុរិនបងគ្រប់ប៉ះគាត់អត់ពីដើមមកធ្លាប់ប៉ះបងលទ្ធផលមិនដែរកាន់ស្មើគ្នាស្មើគ្នាតែដល់ឡើងការប៉ះលើកនេះមានការធ្វើខ្លួនមិនដែរត្រៀមខ្លួនពេញលេងហ្មងពេញលេងមិនដែរហាត់មិនដែរយើងហាត់ពេញបាទហើយការប្រកួតនេះចង់ឈ្នះចាញ់មិនដែរដោយសារលើកមុនយើងស្មើលើកនេះយើងចង់ឈ្នះចាញ់ដល់ស្រឡប់ឬក៏មិនដែរដើម្បីឲ្យជំរះបញ្ជីចង់ឈ្នះហ្នឹងឈ្នះស្រឡប់ក្បាលស្នាប់ទុកបានហ្មងលើកមុនឃើញថាយើងរៀងខយហើយយើងមានអ្នកទស្សនាគាត់ថារៀងភ័យមានអារម្មណ៍មិនដែរយើងខ្ញុំអត់ភ័យបងព្រួយខ្ញុំមកបានហាត់ចឹងពេលហ្នឹងវាយបាត់ភ្នែកខ្ញុំមិនដឹងថាអត់បានហាត់ចឹងខ្ញុំចឹងការប្រកួតនេះបញ្ញាចិត្តមិនដឹងបញ្ញាបញ្ញាចិត្តថាខ្ញុំនឹងវាយអស់ពីសមត្ថភាពកុំឲ្យបងប្អូនគាត់ខកចិត្តអស់សមត្ថភាពបែបណាដែរនឹងចេញអាវុធមិនឲ្យចេញអាវុធឲ្យកាចកាចបងមានអីមើលឃើញចំណិចខ្លាំងរបស់បូរិនមិនដែរគាត់ល្អធាក់និងល្អតាត់បងតើខ្លួននេះមានក្តីបារម្ភទេខ្ញុំអត់មានក្តីបារម្ភហ្មងដោយសារអីដែរដោយសារល្អដូចគ្នាបាទមានអីផ្ដាំឆាទៅគាត់ឲ្យកាចមួយមកចុងក្រោយខ្ញុំផ្ដាំទៅគាត់ឲ្យចេញអស់ពីសមត្ថភាពកំលាក់លៀមអីខ្ញុំរងចាំគាត់ចេញនេះគ្នាស្ដាយព្រឹងសុំអ្នកវាយកំថយលោកមុនខ្ញុំថយមកពីខ្ញុំអត់បានហាត់ហ្មងលោកនេះជើងប្រអវត្តគ្នាទៅវិញទៅមកហ្មងចាញ់ឈ្នះជារឿងធម្មតាឈ្នះជារឿងបត់ផ្សោតចាញ់ជារឿងបត់ផ្សោតដែរបងដែលឡៃសូដាច័ន្ទបូរិនបានបញ្ជាក់ក្នុងបទសម្ភាសន៍មួយដោយបានផ្ដាំវិញថាផាន់បញ្ញាល្អតែឌឺប៉ុណ្ណោះប៉ុន្តែប្រយ័ត្នឌឺលែងចឹងសូមជម្រាបថាកីឡាករគុនខ្មែរទាំងពីរសុទ្ធតែជាធនាដ៏ល្អប្រចាំប្រទេសដោយសុទ្ធតែយកឈ្នះដៃគូក្នុងប្រភេទទម្ងន់នេះជាច្រើននាក់ហើយអ្នកទាំងពីរក៏ធ្លាប់ជួបគ្នាម្ដងផងដែរដោយទទួលបានលទ្ធផលស្មើគ្នាខ្ញុំបាទប៉ាតុងចិនពីវិទ្យុវីយូปั๊บเลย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 ปั
ទឹកទឹកមួយទឹកអូខេបបគេបបមួយទឹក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 មួយបបយឺយឺអមមកបបមួយទឹកពីបបគេបបបាយបបបបាយបបបមួយទឹកមួយបបមួយបបBye.
Yeah.